វៀតណាមទៅរៀនអាមេរិកតែខ្មែរទៅរៀនវៀតណាមចាំខ្ញុំបញ្យល់ក្មួយយើងបើបានអាហារូបករណ៍ទៅវៀតណាមត្រូវតែទៅគឺទៅរៀនគឺមិនខុសទេតែបើយើងមានលុយតិចរវាងទៅរៀននៅមហាវិទ្យាល័យថៃហើយនឹងទៅរៀនមហាវិទ្យាល័យវៀតណាមបើគេមានកម្មវិធីឲ្យយើងរៀនណាទៅរៀននៅវៀតណាមល្អជាងរៀននៅថៃ1ជា2បើយើងមិនសូវមានលុយទៅរៀននៅបរទេសយើងមិនអាចទៅរៀននៅកូរ៉េរៀននៅតៃវ៉ាន់ឬក៏រៀននៅអូស្ត្រាលីអីឬអាមេរិកអីយើងរៀននៅវៀតណាមបច្ចុប្បន្ននេះបើយើងទៅរៀននៅវៀតណាមគឺល្អជាងទៅរៀននៅថៃ1ជា2 OK ល្អជាងហើយសឹងតែល្អជាងទៅរៀននៅសិង្ហបុរីពីព្រោះបើយើងទៅរៀននៅសិង្ហបុរីវាចាយលុយធំបើយើងទៅរៀននៅវៀតណាមវាចាយលុយតិចហើយអាគុណសម្បត្តិអាគុណភាពនៃការសិក្សានោះគឺខ្ពស់អញ្ចឹងកុំគិតថាយើងអន់ណាសុភត្រាយើងរៀនទៅតាមកម្លាំងថវិការបស់យើងដែលយើងអាចនឹងមួយទៀតចុះមិនបានជាយួនវាបានទៅរៀននៅអាមេរិកយួនវាទៅរៀននៅអាមេរិកមានច្រើនយ៉ាងប៉ុន្តែខ្ញុំនិយាយតែពីរយ៉ាងឯងទី1យួនវាបានអាហារូបករណ៍ណាខ្ញុំចង់ប្រាប់ថាកូតាឬក៏ចំនួនអាហារូបករណ៍ដែលអាមេរិកកាំងឲ្យសិស្សយួនវាច្រើនជាងឲ្យសិស្សខ្មែរហ្នឹង10ដងពីព្រោះអីពីព្រោះវាមិនមែនអាហារូបករណ៍ហ្នឹងចេញពីរដ្ឋាភិបាលអាមេរិកទេអាហារូបករណ៍វាចេញពីសាកលវិទ្យាល័យនៅអាមេរិកហើយសាកលវិទ្យាល័យនៅអាមេរិកគេឲ្យអាហារូបករណ៍ខ្មែរគេឲ្យរៀនរបស់អន់អន់វាមិនបានរបស់អន់អន់ខ្មែរយើងដែលឆ្នើមមិនមែនយើងអត់មានទេយើងមានប៉ុន្តែគេយល់ឃើញថាខ្មែរឆ្នើមខាងវិទ្យាសាស្ត្រហ្នឹងវាមានចំនួនតិចគេត្រូវការណាគេមិនមែនបដិសេធខ្មែរយើងទេកូនខ្មែរបានរៀនយកបរិញ្ញាជាន់ខ្ពស់ខាងផ្នែកវិទ្យាសាស្ត្រហ្នឹងគេឲ្យតែខ្មែរយើងអត់សូវមានវាអត់សូវមានបេក្ខជនពីព្រោះ scholarship គេឲ្យសិតតែ master ឡើងលើគេមិនឲ្យយើងមករៀនណា bachelor ណាអញ្ចឹងយើងនឹងវាអត់សូវអញ្ចឹងសាលាធំធំនៅអាមេរិកហ្នឹងគេពឹងទៅលើក្រុមហ៊ុនអាមេរិកក្រុមហ៊ុនអាមេរិកត្រូវការប្រទេសណាច្រើនគេក៏ឲ្យអាហារូបករណ៍ច្រើនអញ្ចឹងយួនវាបានអាហារូបករណ៍ច្រើនជាងយើង10ដងណាមួយទៀតយើងលំបាកណាស់ដែលឲ្យសហគ្រាសអាមេរិកផ្ដល់អាហារូបករណ៍ឲ្យយើងអាមួយសាលាអាមេរិកផ្ដល់អាហារូបករណ៍អាមួយទៀតគឺសហគ្រាសនៅអាមេរិកណាក្រុមហ៊ុនអាមេរិកហ្នឹងគេផ្ដល់អាហារូបករណ៍ហ្មងគេ sponsor យើងយកមករៀនហ្មងណាខ្មែរយើងមានប៉ុន្តែតិចតែយួនក្រុមហ៊ុន Intel ក្រុមហ៊ុន AMD ក្រុមហ៊ុនRaytheon ក្រុមហ៊ុន SpaceX ក្រុមហ៊ុន Boeing General Dynamics you name it គឺគេផ្ដល់អាហារូបករណ៍គេហៅថា corporate scholarship គេឲ្យច្រើនណាស់ទៅកាន់សិស្សយួនតែអា corporate scholarship នេះគេមិនសូវឲ្យសិស្សទេឧទាហរណ៍ថាយួនហ្នឹងវារៀនចប់ high school វាចូល college វាមកយក master program អីអាហ្នឹងសាលាឲ្យតែអា scholarship អាហារូបករណ៍របស់សហគ្រាសដែលវាឲ្យនេះគឺឲ្យអ្នកនឹងយួនហ្នឹងគឺសិតតែជាវិស្វករហើយវាឲ្យមកបំពន់បន្ថែមវាឲ្យច្រើនណាស់ហើយចុះខ្មែរយើងវាឲ្យទេឲ្យប៉ុន្តែវាអត់មានណាអឥឡូវត្រឡប់ទៅផេត្រាវិញថាយើងទៅរៀនវៀតណាមអត់ថោកថ្លៃទេទៅផេត្រាឯងមានកូនមានចៅប្រជុបើគេបើមានច្រកទៅវាថោកអាតម្លៃសិក្សាវាថោកតម្លៃរស់នៅវាថោកប៉ុន្តែគុណភាពសិក្សាវាខ្ពស់ដល់តនេះថ្លៃចាយវាតិចថ្លៃសាលាវាតិចតែគុណភាពសិក្សាខ្ពស់ទៅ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 តែអត់មានទៅរៀនអីក្រៅពីវិទ្យាសាស្ត្រទេណាបើសិនណាជាចង់រៀនសង្គមសាស្ត្រកុំពិបាកពេករៀនតែស្រុកខ្មែរឲ្យទិញសញ្ញាបត្រទៅអាចឆែតមកក្ឌិះកណ្ដាញ់ស្ងួយវាដុកទ័រហើយមិនខ្វះទេដុកទ័រ OK អាដុកអត់ចេះធ្វើហើយណាដុកចេះធ្វើគេហៅដុកធ្វើហើយនឹងដុកមិនធ្វើតែបើទៅរៀនវិទ្យាសាស្ត្របច្ចុប្បន្ននេះទៅរៀននៅយួនល្អជាងរៀននៅថៃ1ជា2ល្អជាងរៀននៅម៉ាឡេស៊ីទៀតហើយល្អជាងរៀននៅសិង្ហបុរីទៀតពីព្រោះចាយលុយតិច OK អានឹងអញ្ចឹងណានឹងឲ្យយល់កុំឲ្យប្រៀបធៀបថាអីគេទៅបានយើងទៅមិនបានមែនទេមកអំពីយើងវាអត់សូវមានវាអត់សូវមានបេក្ខជនណា Medical ethic and professional was a big issue and they already addressed this problem. អាតាមព័ត៌មានអឺពីមនុស្សដែលមានពិសោធន៍នៅកាល់ម៉ែតនៅមន្ទីរពេទ្យធំធំនៅកម្ពុជា គេនិយាយថាគ្រាន់បើជាងមុនមិនមែនអន់ទេអាសម្ដីឆ្លើយគម្រោះគម្រើយរើសអើងអីហ្នឹងនៅប្រទេសកម្ពុជាឥឡូវវាគ្រាន់បើជាងមុន getting better ហើយដល់និយាយអញ្ចឹងអ្នកពួកអាកថាវាឆ្ងល់ទៅចុះមិនចេះទៅសើមកពីពួកអាកភ្លើអស់ហ្នឹងវាអត់យល់ខ្ញុំណាណាជួយហ៊ុនសែនជាងពួកអាកថានឹងជួយទៀតសម្ដីខ្ញុំជួយហ៊ុនសែនបាន10000អាកថានឹងបាន2ទេដូចមីកថាដែលកំពុងអង្គុយភូតរាល់ថ្ងៃអញ្ចឹងណាថ្ងៃមុននេះឃើញអឺតាសែនហ្នឹងគាត់ជួបមួយឈ្មោះវីមីសុខាមីនឹងវាជំទាវជេគេរហូតដល់របូតសេអស់លីងអូជេហើយវាជា faker វាជាអ្នកមកជ្រកកោនជនភៀសខ្លួននយោបាយដែលវាជាមនុស្សតែនេះសង្ឃឹមថាកាណាដាគេនឹងដោះស្រាយរឿងវាថ្ងៃមុនឃើញវាយកកូនចៅវាទៅជួបតាសែនខ្ញុំនិយាយតាមត្រង់ខ្ញុំអត់ខ្ញុំខ្ញុំយូរអាណិតតាសែនខ្ញុំអាណិតលោកហ៊ុនសែនទៅវិញអាណិតថាលោកហ៊ុនសែនដូចឡើងអត់រួចហ្មងមនុស្សដែលលោកហ៊ុនសែនឲ្យចូលទៅផ្ទះគាត់ឲ្យថតជាមួយគាត់ជួនកាលមនុស្សនឹងអូយលោកអើយលោកមនុស្សនឹងវាយ៉ាប់ពេកលោកអើយដូចមីសុខាហើយកូនចៅវាអូយខ្ញុំនិយាយមិនរួចទេបងប្អូនអើយខ្ញុំឆ្ងល់តាសែនគាត់គិតល្មិចគាត់ទៅតាក់តន់ពាក់ព័ន្ធជាមួយអាប្រភេទនឹងខ្ញុំពិបាកណាស់អូយលោកឲ្យលោកខ្ញុំពិបាកដល់ហើយខ្ញុំនិយាយនឹងគឺខ្ញុំនិយាយមិនចាញ់អីតាសែនដល់ថ្នាក់សម្ដេចដៃជោទៅឲ្យអាម៉ានឹសអញ្ចឹងចូលផ្ទះអើយមុខដូចអាសក់សរេតអីសាក់សុតសរេតមុខដូចមីសុខាមុខដូចអាកដខ្ជាយឥឡូវអាកដខ្ជាយជាប់គុកណាអឺខ្ញុំមិនដឹងថាវាឆបោកគេដីធ្លីយ៉ាងណាឬក៏វាទៅសុចសុចក្មេងអត់គ្រប់អាយុឬយ៉ាងណាទេវាជាប់គុកអើធម្មតាតិចទៀតចេញវិញប៉ុន្តែមនុស្សអញ្ចឹងអញ្ចឹងតែសែនឲ្យថតជាមួយអាចឆ្ងល់នេះខ្ញុំខានជួបគាត់ខ្ញុំជួបគាត់ខ្ញុំសួរទៅបងឯងវាល្មិចហ្នឹងណាបងខ្ញុំសុំទោសតែខ្ញុំគោរពបងឯងហើយចុះបងឯងចូលចិត្តចលក់ជាមួយនឹងអីខ្ញុំមិនដែលឃើញទេព្រះជាម្ចាស់អើយវាមិនបានតែសែនហើយគាត់គិតអញ្ចឹងណាដឹងគាត់គិតមែនគាត់ថាគាត់ចោះជាប់ជាមួយប្រជាជនថ្នាក់ក្រោមមែនទេបងអើយពួកអស់ហ្នឹងមិនមែនថ្នាក់ក្រោមទេពួកនឹងថ្នាក់មិនដឹងថ្នាក់អីពួកហ្នឹងវាអត់មានថ្នាក់វាជាមនុស្សទុច្ចរិតកាខ្វក់លោកអើយលោកអះជុំនិយាយតែនិយាយទៅវាឈឺក្បាលមិនដឹងយ៉ាងម៉េចរោគមនុស្សជាល្អចូលផ្ទះគាត់មិនបានទេរោគអាមនុស្សជាល្អចូលផ្ទះគាត់មិនបានទេរោគតាប្រភេទហ្នឹងហើយភេត្រានិយាយថារើសបារាំងណាភេត្រាណាភេត្រានិយាយខាងលើថាបើសិនជាខ្លួនឯងហ្នឹងរើសទៅបារាំងហើយភេត្រាត្រូវដឹងណាក្មួយអារឿងទៅបារាំងវាល្អហើយប៉ុន្តែក្មួយឯងត្រូវរៀនបារាំងតអស់ពេលប្រហែលណាហើយបើសិនក្មួយឯងបានអាហារូបករណ៍វាមិនអីទេប៉ុន្តែបើក្មួយឯងអត់បានអាហារូបករណ៍ទេក្មួយឯងចាយលុយប្រហែលដែលខ្ញុំនិយាយនឹងគិតទាំងលុយផងណាហើយបន្ទាប់មកឧទាហរណ៍ថាក្មួយឯងទៅរៀននៅស្រុកបារាំងហើយរៀនបារាំង2ឆ្នាំភាសាបារាំងចេះមិនស្ទាត់ដល់ពេលបានបរិញ្ញាបត្រមករៀន6ឆ្នាំថែមទៀតបើខ្ញុំមិនជឿថាអាហារូបករណ៍គេឲ្យ6ឆ្នាំទេឧបមាថារៀនហើយត្រឡប់មកស្រុកវិញអាភាសាបរទេសក៏យើងអន់យកបារាំងទៅនិយាយជាមួយអ្នកណាបើនៅស្រុកពិភពលោកឥឡូវគេនិយាយតែអង់គ្លេសហើយចុះអាសញ្ញាបត្ររបស់យើងទៅធ្វើអ្ម៉េច form ចុងរបស់យើងវាអត់ practical ប្រហែលទេណាយើងបាន diploma ពីស្រុកបារាំងមែនប៉ុន្តែវាអត់ practical នៅក្នុងការងារយើងបើយើងរៀនស្រុកយួន practical ជាងហើយអស់លុយតិចទៀតអានោះណាអានោះណាហើយកុំច្រឡំណាបរិញ្ញាបត្រជាន់ខ្ពស់នៅមហាវិទ្យាល័យវៀតណាមសាកលវិទ្យាល័យវៀតណាមឲ្យតែប្រាប់អាមេរិកអាមេរិកគេយកភ្លាមណាអានឹងអញ្ចឹងអញ្ចឹងវាគិតខ្លួនឯងទៅណាអូខេណា Alexander អូឆ្នាំទី6អញ្ចឹងឆ្ពោះទៅរកវេជ្ជបណ្ឌិតអីក៏ណាល្អល្អសុំសុំជូនពរជ័យហើយនឹងអបអរ តានៅក្នុងភូមិតាគេអាចចិញ្ចឹមមាន់បានទេអឺភូមិខ្ញុំចិញ្ចឹមបានចិញ្ចឹមបានក៏ប៉ុន្តែអมันអាចឲ្យដើរបានទេมันអាចឲ្យដើរឆ្វេងឆ្វាយបានទេហើយក៏ភូមិខ្ញុំមិនសមចិញ្ចឹមទេកូនស្រីខ្ញុំវាចិញ្ចឹមមាន់ចិញ្ចឹមទេតែភូមិវាផ្សេងដីវាធំណាដីវាធំតែចំណែកដីខ្ញុំវាធំដែរប៉ុន្តែភូមិឋានខ្ញុំមិនត្រូវនឹងចិញ្ចឹមមាន់ចិញ្ចឹមទេទេOK បើយើងចិញ្ចឹមក៏នៅតែបានដែរប៉ុន្តែវាមិនត្រូវចិញ្ចឹមអា GX ប្រជាជនទៅពិគ្រោះជំងឺមិនទាន់បានពិនិត្យផងវាយថ្នាំយកសម្បូរពេទ្យទូទៅអត់មានពេទ្យឯកទេសអអញ្ចេះណាកូនណាប្រទេសមួយដែលកសាងអឺធនធានពេទ្យគឺកសាងពេទ្យគ្រួសារពេទ្យគ្រួសារហ្នឹងគឺជាដុកទ័រទទួលព្យាបាលជំងឺទូទៅរីឯដុកទ័រឯកទេសមានតិចដល់ប្រទេសនឹងកសាងបានចម្រើនច្រើនទៅអាគ្រូពេទ្យទូទៅហ្នឹងហើយនឹងចំនួនគ្រូពេទ្យឯកទេសហ្នឹងវាចិត្តប្រហែលគ្នាវាជារឿងដំណើរនៃការកសាងរឿងដែលពិបាកនៅកម្ពុជាគឺក្រសួងសុខាភិបាលត្រួតពិនិត្យលើពេទ្យហ្នឹងវាអត់ទាន់ច្បាស់លាស់មនុស្សវាអត់មានគុណសម្បត្តិគ្រប់គ្រាន់និងអនុវត្តវិទ្យាសាស្ត្រមានន័យថាពេទ្យហ្នឹងវាអត់មានចំណេះគ្រប់គ្រាន់នឹងព្យាបាលហើយការផ្ដល់នៅប្រកាសនីយបត្រឬក៏អាជ្ញាប័ណ្ណហ្នឹងអត់បញ្ជាក់ត្រឹមត្រូវដែលក្រសួងសុខាភិបាលនៅបណ្ដោយឲ្យគុណភាពខាងការថែទាំសុខភាពហ្នឹងនៅទាបនៅឡើយនឹងបញ្ហាទេបញ្ហាណាOK អឺកឹមហុយបើសិនកិច្ចព្រមព្រៀងរវាងខ្មែរថៃកាត់ឡើងនៅពេលថៃអាចមានវិបត្តិខ្វះស្បៀងបើសិនយើងទិញស្រូវស្ដុកទុកលក់ល្អឬទេអឺមិនទាន់ដល់ពេលគិតនៅឡើយទេពីព្រោះព្រំដែននៅបិទព្រំដែននៅបិទការស្ដុកស្រូវវាបានតែមួយឆ្នាំទេអញ្ចឹងអត់ទាន់ដល់ពេលគិតនៅឡើយទេ Good morning ទុំអឺសុកខេងអូតាកើតនៅខេត្តកណ្ដាលធំដឹងក្តីចូលបឋមសិក្សានៅខេត្តតាកែវចូលមធ្យមសិក្សានៅខេត្តបាត់ដំបងណាកូនណាតែក្នុងខេត្តតាកើតតាអត់ស្គាល់ខេត្តដែលតាស្រឡាញ់ជាប់ចិត្តគឺខេត្តបាត់ដំបងណាតង់មិញបើយើងធ្វើ YouTube តើត្រឹមកាមេរ៉ាទូរស័ព្ទល្មមល្មមមានការចាប់អារម្មណ៍ទេចាប់អារម្មណ៍ឲ្យតែយើងចេះធ្វើ content ដូចកាមេរ៉ាតាប្រើនេះកាមេរ៉ា laptop តើកូនកាមេរ៉ា laptop តើហើយអត់មានថែមកាមេរ៉ាអត់មានថែម microphone នេះគឺនិយាយផ្ទាល់ណាថានេតានខ្ញុំអត់ជឿទេបង I don't believe you. I think you are exceptionally negative to that. យួនជនជាតិណាក៏ដោយនៅស្រុកយួនឲ្យតែរៀនបានដល់ចំណុចណាមួយដែលឧស្សាហកម្មឬក៏ក្រុមហ៊ុនបរទេសគេត្រូវការការដាក់ពាក្យអាហារូបករណ៍អត់មានអត់មានហាមឃាត់ទេយួនមានហាមឃាត់តែប៉ុណ្ណេះទេយួនមានការបិទមិនអោយខ្មែរក្រោមឬពួកម៉ុងតាញ៉ាធ្វើកិច្ចការនៅក្នុងរដ្ឋាភិបាលយួនឬនៅក្នុងវិជាឋានយួនមួយចំនួនអាហ្នឹងវាមានការហាមឃាត់ចឹងតែរឿងចេញមករៀននៅក្រៅបើខ្មែរក្រោមណានិយាយថានៅស្រុកយួនហើយរៀនមិនបានចេញមកក្រៅប្រទេសខ្ញុំអត់ជឿទេណានេតាន I don't believe what you are telling me. ឲ្យតែខ្មែរក្រោមយើងរៀនសាលាយួនចប់វិទ្យាល័យហើយចូលរៀនមហាវិទ្យាល័យយួនហើយយើងរាវរកអាហារូបករណ៍តែងតែមានសូមបញ្ជាក់ថាបច្ចុប្បន្ននេះប្រទេសដូចប្រទេសយួនអត់ចាំបាច់បញ្ជូនមនុស្សមករៀនទេអាហារូបករណ៍មានច្រើនដែលគេចង់បាន ដំបូងឲ្យតែខ្មែរក្រោមយើងរៀនចប់នៅស្រុកយួនហើយចូលធ្វើការបាន2ឆ្នាំអីយើងអាចបន្តរៀនតទៅទៀតបានអញ្ចឹងវាអត់ខ្ញុំអត់ជឿទេថាយួនវាបិទបាំងខ្ញុំអត់ជឿអត់ជឿរឿងហ្នឹងពីមុនសម័យងោដិនយាមអីមានតែឥឡូវអត់ទេឥឡូវអត់ទេហើយខ្ញុំជឿថាខ្មែរក្រោមច្រើនឡើងឃើញថាជីវភាពនៅស្រុកយួនល្អជាងមុនរីឯការដែលយួនជិះជាន់ធ្វើទុកបុកម្នេញអីខ្ញុំគិតថាវាមានចំនួនតិចបើប្រៀបធៀបនឹងទសវត្សរ៍ទី80 90ហើយនឹងដើម2010មកដល់2010ឥឡូវនឹងគ្រាន់បើជាងមុនឆ្ងាយគ្រាន់បើជាងមុនឆ្ងាយហើយសេចក្តីសុខសាន្តរបស់ខ្មែរក្រោមនៅស្រុកយួនសុខសាន្តសុខសាន្តអានឹងខ្ញុំឃើញអញ្ចឹងបាទរឿងដែលថាយួនធ្វើបាបធ្វើអីវាតិចជាងមុនណាលីសុងខ្ញុំបានកិច្ចពីស្រុកសន្តិភាពមកដល់អាមេរិកហើយ OK ល្អចៅប៉ុន្តែមកដល់អាមេរិកខំធ្វើការខំរៀន OK រៀនក្រៅសាលាក៏បានដែរប៉ុន្តែខំធ្វើការខំរៀនណាកាត់បន្ថយការផឹកស៊ីសុវណ្ណតារា is the situation in Venezuela is aimed to pressure Chinese and both tell you the truth, I don't pay much attention to the country. I don't, so I cannot tell you. I cannot tell you much. I just don't care about that much. I spend time studying the works of Cambodia border. I spend more time ប្រហែលថ្ងៃនេះខ្ញុំយកចិត្តទុកដាក់រឿងព្រំដែនព្យាយាមយល់ដឹងអំពីរឿងទឹកដីរបស់កម្ពុជាច្រើនអញ្ចឹងខ្ញុំអត់ដឹងទេណាសុវណ្ណតារា I cannot answer you because I don't ខ្ញុំអត់ laughing. I don't know why people like to have the sense of superiority too much, even though they are no better than other. It happens. It happens from time to time រវាងមនុស្សនិងមនុស្ស it happens, okay? Just don't care. You keep on learning, you keep on upgrading yourself, you keep on working hard for your better life. កុំទៅខ្វល់អារឿងហ្នឹងខីសុនហ៊ុនខ្ញុំមើលទៅលោកតាជាប់ខ្សែចិនត្រូវឬទេអូជាប់ជាប់ឡើងវែងណាចំណែកចៅកូនកាត់ទេជីវនិងហៃណាំវ៉ាវល្អដែរតាកាត់ទេជីវហៃណាំខ្ញុំនឹងចិនត្រឡប់ត្រឡយចិនត្រឡប់ត្រឡយណាបើសួរខ្ញុំថាខ្ញុំនឹងចូលសាសនាកាត់ចិនទេជីវហៃណាំខេកតាំងនេះខ្ញុំមិនដឹងទេអត់ដឹងណាបាទហើយបើខ្សែវិញសួរឲ្យពិតទៅថាអើឮសូតាអីប្រាប់តែខ្សែលីអីចឹងប៉ុន្តែមិនដឹងជាលីលីនឹងលីឡាច់ធុងអ៊ីឬក៏អីខ្ញុំមិនដឹងមិនដឹងណាគ្រាន់តែកាលនៅពីក្មេងហ្នឹងខ្ញុំធំដឹងក្តីមកតែជាមួយកូនចិនដល់មកដល់អាមេរិកហ្នឹងខ្ញុំវាកំសត់អញ្ចឹងខ្ញុំធ្វើការតែជាមួយចិនរហូតដល់ធ្វើចៅវាយចិនរាប់រយនាក់រហូតដល់រៀបការប្រពន្ធចិនណាកើតកូនមកកូនកាត់ចិនអីចឹងមានអញ្ចឹងប៉ុន្តែឲ្យឲ្យហួសពីហ្នឹងខ្ញុំអើខ្ញុំជួបចិនហ្នឹងខ្ញុំបើគេថាខ្ញុំចិនក៏ចិនគេទៅតែអ្វីដែលជាប់ចិត្តជាងគេចំពោះខ្ញុំហ្នឹងគឺខ្មែរគឺខ្មែរទេណាកូនណាណាអានឹងនឹងប្រាប់កូនតាមត្រង់ Now I love the only platform that is easy to make money is YouTube, for my opinion. I don't know. អឺខ្ញុំអត់ដែលបានប្រើអីផងប្រើតែ YouTube អញ្ចឹងខ្ញុំដឹងតែ YouTube ខ្ញុំអត់អាចប្រៀបធៀបបាន I cannot compare to anyone else because I don't have any other. ខ្ញុំ I feel so easy with YouTube. YouTube, when I do live show, I keep my show follow community guidelines ហើយបើសិនជាមាន violation, I correct it or I delete video. I just don't want to violate the community guideline. I follow the rule and I don't have problem ណាបើមាន problem ខ្ញុំ I try to correct it as fast as possible. អាហ្នឹងអញ្ចឹងណាណា I love The chaos កាមេរ៉ា laptop តាពណ៌ឡើងច្បាស់ខ្ញុំវិញទៅជាពណ៌សស្លេកអេសស្លេកក៏ដោយឲ្យតែរឿងយើងនិយាយមានគេចូលចិត្តស្ដាប់បានហើយបាទកូនចៅប្រជាជនកម្ពុជាក្រោមរដ្ឋអំណាចយួនមិនហាមឃាត់ទេឲ្យតែយើងរៀនពូកែមានប្រាក់ខែប្រចាំខែទៀតមិនថាខ្មែរឬវៀតណាមពេលលើកកើងណាស់ផ្នែកអប់រំអាសាលាយួនលើល្អណាស់ល្អល្អឧបមាថាខ្ញុំរស់នៅប្រទេសកម្ពុជាភាគខាងកើតខ្ញុំបញ្ជូនកូនខ្ញុំទៅរៀនស្រុកយួនបាទបញ្ជូនកូនខ្ញុំទៅរៀនស្រុកយួន Is there any informational firm who can help us mapping border in case we like អូសវណ្ណតារាចិនអឺមានវិទ្យាឋានមានសាកលវិទ្យាល័យមានក្រុមហ៊ុនដែលបម្រើសេវាកម្មខាងកិច្ចការព្រំដែនមានសាកលវិទ្យាល័យវិទ្យាឋានសិក្សាស្រាវជ្រាវមានក្រុមហ៊ុនទាំងក្រុមហ៊ុនទទួលបន្ទុកខាងការវាស់វែងការគូសផែនទីមានទាំងក្រុមហ៊ុនទទួលខុសត្រូវខាងច្បាប់អន្តរជាតិលើទឹកដីមានណាយើងត្រូវការយើងតាក់ទងទៅគេគេយើងទៅនិយាយជាមួយគេហើយយើងប្រាប់គេពីសេចក្តីត្រូវការរបស់យើងហើយគេក៏តាក់តែងកុងត្រាជាមួយយើងយើងយកកុងត្រានឹងមកសិក្សាហើយយើងចុះហត្ថលេខាលើកុងត្រាហ្នឹងបើយើងព្រមហើយយើងដាក់ retain នឹងឲ្យគេគឺយើងកក់យើងគេបើកបេឡាមួយយើងកក់យើងដាក់លុយក្នុងបេឡាហ្នឹងឲ្យគេសម្រាប់សេវាកម្មគេឧទាហរណ៍ថាគេត្រូវការដាក់10លានយើងដាក់10លានឲ្យគេដាក់10លាននៅក្នុង account ហ្នឹងណា account របស់យើងយើងដាក់10លានទៅអញ្ចឹងយើងចុះកុងត្រាទៅដល់ពេលគេចាយវាយគេវិក័យប័ត្រឲ្យយើងឬក៏យើងកក់លើកុងត្រានៅពេលដែលគេបញ្ចប់អា project មួយឲ្យយើងយើងបង់លុយឲ្យគេទាំងអស់ទៅអាហ្នឹងវាជា project ហើយបើវាជា active services ខាងផ្នែកច្បាប់ខាងផ្នែកបច្ចេកទេសអីក៏យើងមានជា consultant ដែលគេបញ្ជូនអ្នកឯកទេសគេមកធ្វើការជាមួយរដ្ឋលេខាធិការឋានព្រំដែនក៏មានហើយចម្លើយគឺនេះលុយតែត្រូវការរបស់ជាងគេគឺក្បាលមេដឹកនាំណាអូខេគឺរឿងក្បាលមេដឹកនាំហ្នឹងបើក្បាលមេដឹកនាំហ្នឹងអឺល្អគឺយើងដោះស្រាយបានចេះស៊ីកម្ពុជានៅពាក់កណ្ដាលពាក់កណ្ដាលកុម្មុយនីសពាក់កណ្ដាលផ្ដាច់ការ